បាទអរញ្ញាតសូមជម្រាបសួរដល់ប្រិមិត្តទីគ្រប់គ្រប់អានដែលតែងតែតាមដានទៅលើ channel របស់ខ្ញុំទៅលើកម្មវិធីនៃការចែកវិទ្យាថ្មីបាទដល់ហើយសម្រាប់ថ្ងៃហ្នឹងក៏សូមណែនាំទៅលើ new feature របស់ Wondershare Filmora ទៅលើ version ថ្មីដែលវាបានផ្លាស់ប្ដូរជាច្រើនហើយក៏មានបងប្អូនខ្លះពិបាកក្នុងការដំឡើងកម្មវិធីហ្នឹងកម្មវិធីនេះខ្ញុំក៏បានសិក្សាស្រាវជ្រាវហើយឥឡូវកំពុងតែឡើងបានហើយចង់បង្ហាញថាតើនៅក្នុង template វាមួយចំនួនវាបានផ្លាស់ប្ដូរពី11ហើយមក12ហ្នឹងវាខុសគ្នាមិនខ្លះបាទសូមបញ្ជាក់ថាសម្រាប់កម្មវិធីនេះនៃការតឡើងវារៀងពិបាកបន្តិចបាទពិបាកបន្តិចហើយជាក់ស្ដែងនៅក្នុងកន្លែងនេះខ្ញុំសូមលុបនេះចោលបន្តិចខ្ញុំសូមបង្ហាញថានៅពេលដែលយើងបានតឡើងវាគឺវាមាន function ច្រើនតកតងនឹងទាំងអស់ហ្នឹងហើយបើសិនជាអ្នកគ្នាសាឡបងនឹងការតឡើងទៅលើនៃការទាញយកទៅលើកម្មវិធីនេះពី get into PC អ្នកគ្នាអាចមើលទៅថាវាមាន file ឡើងគ្រប់អត់ហើយអ្នកគ្នាអាចមើលទៅលើ readme នេះបាទ readme នេះគឺជាចំណុចពិសេសមួយដែលអ្នកគ្នាត្រូវតែមើលមួយហេតុដែលខ្ញុំមិនបានបង្ហោះវីដេអូវិញនៅក្នុងនឹងដោយសារទីមួយខ្ញុំធ្លាប់តេស្តមើលនៅពេលដែលខ្ញុំតឡើងទៅគឺ Facebook នឹងវាបាន alert ទៅ website របស់ Filmora ហ្នឹងគឺវាចាប់បាទវាគឺជាប់ copyright អញ្ចឹងវាក៏បានលុប channel ហ្នឹងអូតូទៅម្ដងអញ្ចឹងខ្ញុំអត់ចង់ឲ្យប៉ះពាល់ទៅលើ account ខ្ញុំទេហើយខ្ញុំគាត់អ្នកគ្នាចង់បានទៅលើការតឡើងអ្នកគ្នាអាចឆាតចូលនៅក្នុងក្រុមហ្នឹងទៅបាទហើយតើការតឡើងនេះគឺវាពិបាកដូចខ្ញុំបញ្ជាក់អញ្ចឹងថាវារៀងលំបាកបំផុតលំបាកមែនតែនដែលយើងគិតថាវាងាយស្រួលអ្នកខ្លះតឡើងទៅគឺអត់គ្រប់គោលការណ៍វាទេបាទឥឡូវកុំមកខាត់ពេកខ្ញុំនឹងបង្ហាញតកតងនឹង new feature មួយចំនួនតកតងទៅនឹងអ្វីដែលខ្ញុំប្រៀបធៀបនឹងមើលឃើញទៅលើ version 11ហើយនិង version 12យ៉ាងណាខុសគ្នានៅត្រង់ថាកន្លែងនេះគឺវាខុសពីគ្នាmedia ក៏វាស្តៀងគ្នាតិចតួចតកតងនឹងប្រភេទ global media នេះដែលយើងអាចទាញបាន folder បង្កើត folder វាមាន cloud ចេញពី cloud ឬក៏ download ឬក៏ adjust layer អីនេះគឺនៅក្នុងនេះបាទ reset អីគឺយើងអាចទាញដល់អានេះជា stock media ដែលខ្ញុំបានបង្ហាញពី media មុនដែរវាស្តៀងទៅនឹងប្រភេទគេហៅថាជាដែលយើង download ទៅលើ print stock វាprint stock នេះគឺប្រភេទដែលយើងទាញមកបានដូចគ្នាតកតងទៅនឹង background ពណ៌ gradient បាទ green screen នៅក្នុងនេះ motion graphic នៅក្នុងនេះដែលយើងអាចទាញបានហើយ vertical ប្រភេទ portrait អានេះប្រភេទ footage បាទ footage នេះជា print stock វាអានេះ mine អត់តកតងអីច្រើនទេឥឡូវខ្ញុំនិយាយពី4កត្តានេះPixel គឺជា website ដែល free ទៅលើរូបភាពហើយនិងវីដេអូបាទចំណែក clip 2នេះក៏វា free ដែរតកតងទៅនឹងប្រភេទវីដេអូឬក៏រូបភាពដែលនៅក្នុងច្រើនដែរPixel នេះគឺជាគេហទំព័រមួយដែល free ច្រើនតកតងទៅនឹងរូបថតតកតងទៅនឹងវីដេអូតកតងទៅនឹង music តកតងនឹង sound effect ហើយវាមានច្រើនUnsplash នេះក៏ free ដែរបាទតកតងហ្នឹងអ្នកគ្នាអាច search ទៅតាម Google ទៅខ្វែងទៅហ្នឹងទៅ Audio នេះវាមិនសំខាន់ទេដោយសារយើងអាចយកពីផ្សេងយកមកដាក់បានតកតង Audio ទាំងអស់ហ្នឹង Title នៅក្នុង Title នេះអ្វីដែលខ្ញុំមើលឃើញប្លែកខ្លាំងគឺ 3D គឺល្អបាទប្រើបានការបើមិនចេះតែប្រភេទ 3Dអញ្ចឹងនៅក្នុងនេះគឺជាគំរូវាធម្មតាទេតែគំរូខ្លះក៏វាជាប់ទៅលើគេហៅថា license វាដែលវាមានប្រភេទរូបពេជ្រអីហ្នឹងគឺជាប់ហើយ diamond ហ្នឹងបាទតែបើសិនយើងប្រើធម្មតាចេះគឺវាអត់ជាប់ទេនេះបាទគឺវាអត់ជាប់ទេយើងអាចប្រើវាបានតែយើងកំពុង download វាអាស្រ័យលើអ៊ីនធឺណិតអីគឺអាស្រ័យនៅកន្លែងហ្នឹងហើយបាទនេះគឺជា version ចាស់វាអាចចូលមកក្នុងដែរតកតងនឹងប្រភេទទាំងអស់នេះដែល like នៅក្នុងនេះអ្វីថ្មីកន្លែងនេះគឺវាលក់បាទគឺវាលក់ប៉ុន្តែនៅក្នុងនេះដែលខ្ញុំចង់បង្ហាញថា title នេះគឺជាប្រភេទ 3D បាទគឺជាប្រភេទ 3D ដែលវាស្អាតហើយល្អច្រើនក្នុងនេះក៏មានច្រើនដែរតែវាអត់ឲ្យទេតែយើងមកមើល love នេះតកតងទៅនឹង Valentine Day អីគឺនៅក្នុងហ្នឹងហើយ
cái like 3D នេះគឺច្រើនបាទ 3D នេះគឺសិតតែ 3D យើងប្រើបានដែលប្រើបានមែនតើតកតងទៅនឹង 3D អននេះបាទនេះហ៎ 3D អនហ្នឹងគឺយើង play មកគឺវាចេញ 3D តែម្ដងគឺប្រភេទទាំងអស់ហ្នឹងបាទ 3D 3D នេះគឺនិយាយទៅគឺវា support គឺ font ខ្មែរគឺវាស្គាល់ auto តែម្ដងខ្ញុំទាញយកមកដាក់សាក់មើលឲ្យអ្នកគ្នាមើលឃើញនេះឃើញទេអញ្ចឹងពេលខ្ញុំសាក់វាយវាបាទខ្ញុំវាយវាមកខ្ញុំថារៀនតែសារវាចេញអញ្ចឹងគឺយើងបាន select font វាអញ្ចឹងខ្ញុំសូម select font ជាឧទាហរណ៍មួយបាទនេះបាទ font នេះចុះតែសារវា 3D អញ្ចឹងខ្ញុំយក font រឿងស្ដើងមកបន្តិចសម្រាប់កម្មវិធីហ្នឹងសម្បត្តិនេះមួយចេញ load មកខ្ញុំទៅមើលប្រភេទ fontស្អាតទីមកកុំឲ្យវាជាប់ឡើយខ្ញុំឧទាហរណ៍រៀនកាត់វីដេអូបាទរៀនកាត់វីដេអូខ្ញុំប្រួមវាបន្តិចហើយខ្ញុំទៅ play សាក់មើលទៅមើលវាមិនចឹងបាទនេះឃើញទេអញ្ចឹងចេញនេះដោយសារវាជាប្រភេទ font ទេបាទជាប្រភេទ font ទេហើយអ្វីដែលសំខាន់យើងមើលនេះជាប្រភេទដែលយើងអាចប្រើវាបានតកតងទៅនឹងផុនវាខ្លះទៅក៏វា free ខ្លះទៅក៏វាឲ្យតែនៅក្នុងនេះគឺវា free សឹងទាំងអស់ហើយបាទនេះឃើញទេគឺទាំងអស់ហើយនេះសិត free ដែលយើងអាចមើលបានបាទនិយាយទៅវាល្អនៅត្រង់ហ្នឹងច្រើនតែតកតងអក្សរ 3D វិញវាតកតងនៅប្រភេទversion ថ្មីនេះហើយនេះជា animation ដែលយើងអាចប្រើបានតកតងខ្ញុំនឹងលម្អិតទៅលើក្រោយៗទៀតដែលខ្ញុំប្រាប់បាទឥឡូវយើងមកមើលតកតងទៅនឹងប្រភេទផ្សេងៗទៀតតកតងទៅនឹង vertical pen tag នៅក្នុងនេះក៏វាឲ្យ word art អីវាអាចវាដូរទម្រង់នេះជា up panel ប្រភេទ intro lower shirt គឺវាលក់អញ្ចឹងគឺវាលក់ច្រើនខ្លះទៅក៏វាឲ្យខ្លះទៅក៏វាអត់ឲ្យទេនេះគឺ free អត់ចេញរូបពេជ្របាទ subtitle chapter subscribe editing អីនៅក្នុងនេះគឺមានច្រើនតកតងហ្នឹងបាទ transition ក៏វាមិនខុសច្រើនតកតងទៅនឹងប្រភេទមុនដែរគ្រាន់តែវីដេអូទម្រង់មកឆ្វេងមកស្ដាំនេះគឺវីដេអូទម្រង់ដូចជា smoke អីនេះក៏មានច្រើនតកតងហ្នឹងដែរបាទហើយតកតង transitionហើយមកមើល effect នៅកន្លែងនេះវាស្តៀងមុនដែរទេខ្លះក៏ update ថ្មីខ្លះទៀតក៏វានៅចាស់ទម្រង់ដដែលបាទនេះគឺ sticker នេះក៏អត់ខុសគ្នាដែរបាទ sticker គឺអាចប្រើបានកន្លែងនឹងមុនទីនេះអត់ដាក់ sticker ទេវាដាក់ element បាទកម្មវិធីនេះគឺដាក់ element ហើយនៅក្នុងនេះវាដាក់ដូចជាខ្ញុំអត់ចាំទេអានេះដូចជា split អីហ្នឹងកន្លែងនេះបាទអាហ្នឹងគឺជាប្រភេទ template ដែលយើងយកមកដាក់សម្រាប់ដាក់នៅពីមុខបាទពីមុខហើយអានេះ view នេះ list នេះ list ទេហើយខ្ញុំសូមទៅ like វិញអញ្ចឹងខ្ញុំសូមលុបអានេះចោលមួយអានេះគឺជាប្រភេទរូបថតដែលយើងអាចដាក់នៅខាងមុខឡើងបានដែលយើងអាចទាញយកមកដាក់ប៉ុន្តែនៅក្នុងករណីដែលអានេះវាដូចជាដាក់នៅក្នុង Instagram TikTok ឬក៏នៅក្នុង Facebook ដែលវាជាទម្រង់មួយជា portrait អញ្ចឹងយើងអាចដាក់បាននៅក្នុងហ្នឹងមុននេះមកបង្ហាញដល់កំពុង download ហើយអានេះកន្លែង text នេះបើយើងអត់ចូល 3D គឺយើងអាចចូល text បានទេគឺចូលទៅគឺវា load មកដល់ពេលវា load នៅក្នុងហ្នឹងបាទពេលទៅអស់ហ្នឹងនិយាយពីនៅក្នុងនេះខ្ញុំនៅតែស្រឡាញ់កម្មវិធីហ្នឹងហ្មងបើគាត់អ្វីខ្លះបងប្អូនយើងគាត់បបាក់គាត់ទីហ្នឹងណាបាទចឹងដំបូងនេះខ្ញុំបង្ហាញតែប៉ុណ្្នឹងហើយអ្នកគ្នាអាចសាកល្បងនឹងការប្រើប្រាស់លើកម្មវិធីនេះទៅហើយខ្ញុំនឹងសាកមើល Filmora ខ្ញុំវាយFilmora 12 Filmora 12ចឹងខ្ញុំ play វាសាកមើលហើយខ្ញុំទៅ export នេះបាទអញ្ចឹងវាគឺជាទម្រង់ export មួយដែលយើងអាចប្រើខ្ញុំដាក់ថា intro បាទ device YouTube TikTok Vivo អីច្រើនណាបាទកន្លែងហ្នឹង
ចឹងប្រភេទនឹងកម្មវិធីហ្នឹងវាអាច save ជា file API file P3 គឺបានទាំងអស់ចឹងខ្ញុំ export ទៅគឺទៅហ្មងបាទវាមានចេញពីរវាចេញនៅក្នុង file វាមាន highlight ហើយនឹង file scene វាបាទការថ្មីមាន highlight ការពារឲ្យធ្វើដូច intro ចឹងបាទនេះណាបាទអញ្ចឹងខ្ញុំមានប៉ុណ្ណឹងហើយអ្នកអាចសាកល្បងកម្មវិធីនឹងទៅអរគុណយើងជួបគ្នាវីដេអូក្រោយៗ